រឿងដ៏គួរឲ្យភ្ញាក់ផ្អើលនៅពេលដែលយុវវ័យកូរ៉េខាងត្បូងជំនាន់ថ្មីអាយុចាប់ពី18ឆ្នាំរហូតដល់29ឆ្នាំរហូតដល់72%បាននិយាយថាពួកគេគ្មានសាសនានេះបើតាមស្ថិតិកាលពីឆ្នាំ2024និងឆ្នាំ2025អញ្ចឹងបើគេកលេចទៅមើលកាលពី20ឆ្នាំមុនចំនួនយុវវ័យកាន់សាសនាគឺមានរហូតដល់45%ប៉ុន្តែតួលេខនេះគឺបានធ្លាក់ចុះមកត្រឹមតែ20%នៅក្នុងឆ្នាំ2021ហើយវានៅតែបន្តធ្លាក់ចុះរហូតមកដល់ពេលបច្ចុប្បន្ននេះហើយបច្ចុប្បន្នមនុស្សច្រើនជាងពាក់កណ្ដាលនៃចំនួនប្រជាជនសរុបប្រហែលជា52%ទៅ60%គឺមិនមានទំនាក់ទំនងជាមួយសាសនាណាមួយឡើយសូម្បីតែសាសនាធំៗដែលធ្លាប់តែមានឥទ្ធិពលខ្លាំងដូចជាព្រះពុទ្ធសាសនានិងគ្រិស្តសាសនាក៏ត្រូវបានគេមើលឃើញថាមានការថមថយចុះនៃចំនួនសមាជិកយ៉ាងសកម្មគួរឲ្យកត់សម្គាល់ផងដែរហើយអ្វីដែលគួរឲ្យកាន់តែបារម្ភនោះគឺគម្លាតអាយុនៃអ្នកកាន់សាសនារបស់ប្រទេសនេះដោយសារតែស្ថាប័នសាសនានៅកូរ៉េកំពុងតែក្លាយទៅជាសង្គមមនុស្សចាស់នៅក្នុងល្បឿនលឿនជាងសង្គមរស់នៅទៀតព្រោះថា60ទៅ70%នៃអ្នកកាន់សាសនាគឺជាមនុស្សដែលមានអាយុលើសពី60ឆ្នាំជិតពាក់កណ្ដាលនៃអ្នកចូលព្រះវិហារឬក៏វត្តអារាមសុទ្ធតែជាមនុស្សចាស់ដែលចំណុចនេះបានបង្កើតជាសំណួរថាតើនឹងមានអ្វីកើតឡើងចំពោះសាសនាទាំងនោះនៅពេលដែលមនុស្សជំនាន់មុនបាត់បង់អស់ទៅការផ្លាស់ប្ដូរនេះមិនមែនជារឿងចៃដន្យនោះទេប៉ុន្តែវាគឺជាការឆ្លុះបញ្ចាំងពីការវិវត្តនៃសង្គមដែលផ្ដោតទៅលើបច្ចេកវិទ្យាការប្រកួតប្រជែងសេដ្ឋកិច្ចខ្ពស់និងការផ្លាស់ប្ដូរផ្នត់គំនិតពីសហគមន៍និយមមកជាបុគ្គលនិយមដែលយុវវ័យទាំងអស់នោះពួកគេជឿលើវិទ្យាសាស្ត្រនិងសមត្ថភាពខ្លួនឯងជាអាទិភាពហើយការប្រកួតប្រជែងនៅក្នុងជីវិតប្រចាំថ្ងៃរបស់ពួកគេខ្លាំងពេករហូតធ្វើឲ្យពួកគេគ្មានពេលសូម្បីតែសម្រាកនិងគ្មានពេលសម្រាប់សកម្មភាពសាសនារួមទាំងកត្តាផ្សេងទៀតដូចជារឿងអាស្រ័យនៅក្នុងស្ថាប័នសាសនាមួយចំនួនបានធ្វើឲ្យយុវវ័យទាំងអស់នោះមានអារម្មណ៍ថាទុញទ្រាន់និងលែងចង់ពាក់ព័ន្ធសរុបមកជិតពាក់កណ្ដាលនៃចំនួនប្រជាជនកូរ៉េខាងត្បូងសរុបគឺរស់នៅដោយគ្មានសាសនានោះទេអញ្ចឹងខ្ញុំចង់បញ្ជាក់ផងដែរថានៅក្នុងវីដេអូរបស់ខ្ញុំមួយនេះគឺអត់មានគោលបំណងអ្វីទៅលើសាសនាណាមួយឡើយហើយអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះជួបគ្នានៅវីដេអូបន្តទៀតជម្រាបលា